នៅទំនេរហើយនៅបរិសុទ្ធអត្តពីបីជុំអូនពេលហៀថៃអមអោយហុយដៃស្រីឲ្យសុំកុំប្រកាន់ជុំអូនពេលហៀថៃអមអោយហុយដៃកុំឲ្យខាត់ជើងយប់នឹងថាកុំឲ្យខាត់ជើងយប់នឹងไอ้ไอ้สมคมรอกันกลุ่มคนเพลียไอ้อมอ้อยไอ้